បើតាមការសិក្សាថ្មីបំផុតមួយរបស់វិទ្យាស្ថានជាតិកាពីនិងអប់រំសុខភាពរបស់បារាំងបានបង្ហាញថាបណ្ដាជនបារាំង 45% ដែលបានចោទសួរទទួលទានដំណេកមិនគ្រប់គ្រាន់ទេហើយ 62% បានសារភាពថាមានវិបត្តិដំណេកពិបាកគេងគេមិនលក់លាក់នឹងឡាក់ដំណេកមិនបានជះផលប៉ះពាល់និងផ្ដល់ឥទ្ធិពលមិនល្អឡើយសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃ 48% បានអះអាងថាពេលគេងមិនលក់គេងមិនឆ្អែតគឺជាកត្តាអវិជ្ជមានចំពោះអាកប្បកិរិយា 45% ទៅលើចំនួនចិត្តឬក៏សមត្ថភាពចង់អារម្មណ៍ធ្វើការ32% ក្រុមខានដល់សកម្មភាពការងារប្រចាំថ្ងៃនិង 30% ទៀតយល់ថាមានការប៉ះពាល់ដល់ទំនាក់ទំនងជាមួយនឹងអ្នកដទៃដើម្បីចូលរួមចំណែកលុបបំបាត់ឥទ្ធិពលអាក្រក់ទាំងអំបាមានេះដំណោះស្រាយមានតែមួយគឺការសម្រាកថ្ងៃពាក្យថាគេងថ្ងៃបើនិយាយជាភាសាបារាំងគឺ la sieste la sieste នេះមានដើមកំណើតពីភាសាឡាតាំងថា siesta ដែលមានន័យថាម៉ោងទី6ជ្រាប់ពីពេលព្រឹកមកពលគឺត្រូវនឹងម៉ោង12ថ្ងៃត្រង់សម្រាប់ពួករ៉ូម៉ាំងដូច្នេះពាក្យថា la sieste គឺសម្រាប់ពេលក្រោយបរិភោគបាយថ្ងៃត្រង់ហើយទោះបីជាលក់ក្តីឬក៏មិនលក់ក្តីនេះគឺជាការបញ្យល់បញ្ជាក់របស់អ្នកនិពន្ធសៀវភៅនិយាយអំពីការគេងថ្ងៃបើនិយាយអំពីភាសាខ្មែរវិញរឹតតែងាយយល់ស្រួលស្ដាប់ទៅទៀតភាសាខ្មែរយើងប្រើពាក្យថាដេកថ្ងៃឬក៏គេងថ្ងៃគឺបញ្យល់បញ្ជាក់ដោយត្រង់ត្រង់ចំចំច្បាស់ច្បាស់អំពីសកម្មភាពសម្រាកសម្រានពេលថ្ងៃត្រង់ក្រោយពេលបរិភោគបាយរួចក៏ប៉ុន្តែផ្ទុយអំពីគំនិតធ្លាប់គិតនឹងយល់ពីមុនមកទំលាប់ទំរេតខ្លួនមួយផ្លែតដើម្បីកាត់ថ្ងៃជាពីរដែលត្រូវបានគេចាត់ទុកថាជាការគេងថ្ងៃនេះគឺជាកាយវិការអាចជួយជួសជុលបំពេញកង្វះដំណេកកាលពីយប់បានយ៉ាងប្រពៃដំណេកគ្រប់គ្រាន់និងត្រឹមត្រូវតាមក្បួនវេជ្ជសាស្ត្រគឺគេងពី7ទៅ8ម៉ោងជាមធ្យមក្នុងមួយថ្ងៃគេងក្រោម6ម៉ោងចាត់ទុកថាមិនគ្រប់គ្រាន់ទេដូច្នេះដើម្បីអាចបំពេញកង្វះខាតនេះបានខ្លះដំណោះស្រាយមានតែមួយគឺការគេងថ្ងៃដោយលោកអ្នកនាងបានជ្រាបនៅក្នុងនីតិសុខភាពមុនរួចមកហើយដែលបានលើកឡើងអំពីផលប៉ះពាល់នៃការទទួលទានដំណេកមិនគ្រប់គ្រាន់ថាមានការសិក្សាច្រើនណាស់ដែលបានរកឃើញថាការទទួលទានដំណេកខ្លីពេកផ្ដល់ផលអាក្រក់ខ្លាំងណាស់ដល់សុខភាពគ្រោះថ្នាក់ទាំងអស់នោះមានជាអាចគឺការបង្កើនគ្រោះកើតជំងឺទឹកនោមផ្អែមជំងឺសរសៃឈាមបេះដូងជំងឺធាត់ជ្រុលចុកខ្លាញ់ជំងឺប្រព័ន្ធការពារខ្លួនចុះខ្សោយឯការចងចាំនិងភាពប្រុងប្រយ័ត្នក៏ធ្លាក់ចុះកើតរោគព្រួយនិងមានជំងឺធ្លាក់ទឹកចិត្តលាក់និងលាក់នេះដោយមិនភ្លេចឡើយអំពីគ្រោះថ្នាក់ចរាចរណ៍ដែលងាយនឹងកើតឡើងបានពេលដែលអ្នកបើកបរនឿយហត់គេងមិនឆ្អែតអត់ងងុយឬក៏ងងុយគេងចង
គេងសម្រាកក្រោយពេលបាយមិនមែនព្រោះតែដោយសារក្រពះធ្វើការរំលាយអាហារនាំឲ្យភ្នែកយើងទន់ទេឬឬក៏ចាហាពុលបាយទេក៏ប៉ុន្តែវាទំនងដូចជាចង្វាក់ធម្មជាតិរបស់សរីរាង្គកាយមនុស្សជាងសេចក្តីសន្និដ្ឋានបែបនេះអាចធ្វើទៅកើតដោយសំអាងថាប្រសិនបើការងងុយគេងពេលថ្ងៃមានជាប់ទាក់ទងទៅនឹងការរំលាយអាហារមែននោះប្រកបជាគេត្រូវសង្កេតឃើញមាននៅក្នុងករណីងុយគេងក្រោយពេលទទួលទានអាហារពេលព្រឹកនិងក្រោយពេលទទួលទានអាហារពេលល្ងាចហើយក៏ប៉ុន្តែគេមិនត្រូវមើលឃើញករណីអ្នកងុយគេងនៅពេលថ្ងៃឡើយសម្រាប់អ្នកមិនបានបរិភោគអាហារថ្ងៃត្រង់នោះប៉ុន្តែវាមិនដូច្នេះសោះអ្នកមិនបានបរិភោគថ្ងៃក៏ចេះងងុយគេងពេលថ្ងៃត្រង់ត្រូវការសម្រាកថ្ងៃដូចគ្នាសរុបមកការគេងថ្ងៃទំនងជាកម្មវិធីដែលដាក់ចេញមកពីកំណើតពីធម្មជាតិមនុស្សការសម្រាកថ្ងៃមានផលប្រយោជន៍ច្រើនគេងថ្ងៃអាចកាត់បន្ថយជំងឺ stress អាចជួយឲ្យអ្នកមាននិងរក្សាបាននូវការចងចាំល្អអាចផ្ចង់អារម្មណ៍បាននឹងក្នុងការបញ្ចេញសកម្មភាពការងារឬក៏ផ្ដួចផ្ដើមគំនិតអ្វីមួយនឹងធ្វើឲ្យប្រព័ន្ធប្រសាទមានលំនឹងល្អឡើងវិញដូចគ្នានេះដែរសម្រាប់តែ2ឬក៏3នាទីប៉ុណ្ណោះអាចនឹងធ្វើឲ្យយើងឋិតនៅជាមនុស្សមានសភាពរហ័សរហួនជានិច្ចព្រោះតែបានសម្រាកស្រូបយកធម្មពលមកបំពេញសេចក្តីត្រូវការរបស់សរីរាង្គកាយយើងឡើងវិញបានអ្នកដែលមានកាលវិភាគការងារមួយមាញឹកជាប់រដឹកដល់យប់ជ្រៅការសម្រាកពេលថ្ងៃបន្តិចបន្តួចអាចមកជួយបំពេញដំណេកដែលខ្វះខាតនៅពេលយប់ពី1ម៉ោងទៅ2ម៉ោងបានក្នុងមួយថ្ងៃមានឡើយក្បួនខ្នាតឬក៏បញ្ជាវិជ្ជាសាស្ត្រពិសេសប្រាប់អំពីរយៈពេលនៃការគេងថ្ងៃក៏ប៉ុន្តែរយៈពេលដ៏ប្រពៃគឺវាអាស្រ័យទៅលើពេលវេលារបស់បុគ្គលម្នាក់ម្នាក់ដើម្បីជាគោលសម្រាប់ជួយលោកអ្នកការគេងថ្ងៃកម្រិតស្តង់ដាគឺ20នាទីក៏ប៉ុន្តែជាថ្មីម្ដងទៀតចំនួននឹងរយៈពេលគេងថ្ងៃគឺអាស្រ័យទាំងស្រុងទៅលើបុគ្គលម្នាក់ម្នាក់ជួនទៅតាមកាលវិភាគការងារជួនទៅតាមការចូលចិត្តនិយាយអំពីរបៀបគេងថ្ងៃវិញដំបូងមានដ៏សំខាន់បំផុតគឺត្រូវធ្វើដោយសម្រួលទៅតាមកលតិសៈប្រសិនបើមិនអាចទម្រេតគេងដោយដាក់ខ្នងផ្ទាល់ទៅនឹងកន្ទេលបានទេគេងអង្គុយក៏បានដែរក៏ប៉ុន្តែដងខ្លួនខ្នងត្រូវត្រង់ហើយបើអាចត្រូវយកអវ័យមកទល់កល់ខ្នងដាក់ក្បាលសង្កត់កោយទៅក្រោយក៏បានផ្កាប់មុខក៏បានដៃនិងជើងត្រូវលាឲ្យត្រង់កុំក្រពាត់ឬក៏កងខ្វែងគ្នាហើយលោកអ្នកអាចថ្មិចនិងបិទភ្នែកសម្រាកបានហើយអ្នកនិពន្ធសិភៅនិយាយអំពីផលប្រយោជន៍នៃការគេងថ្ងៃបានថែមទាំងណែនាំអំពីរបៀបដកដង្ហើមទៀតផងគឺបន្ថយល្បឿនស្រូបនិងដកដង្ហើមចេញចូលបន្តិចម្ដងបន្តិចម្ដងទៅតាមល្បឿននៃការគិតនិងពន្លាសាច់ដុំទាំងអម្បាលម៉ានរបស់សរីរាង្គកាយយើងឲ្យបានធូរស្រាលនៅក្នុងយន្តហោះ
ក៏ដូចជានៅក្នុងរថយន្តឬក៏រថភ្លើងឬក៏នៅកន្លែងធ្វើការការគេងថ្ងៃអាចធ្វើទៅបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងទាំងអស់សល់តែមួយគឺធ្វើយ៉ាងណាបញ្ចុះបញ្ចូលថៅកែចៅវាយឬក៏ប្រធានរបស់លោកអ្នកឲ្យទទួលស្គាល់និងយល់ព្រមថាការគេងថ្ងៃសម្រាប់បានច្រើនធ្វើការក៏បានច្រើនទៅហើយគឺជាការស្រេច